វិធីរក្សាគុណភាពទឹកឲ្យល្អសម្រាប់វិស័យវារីវប្បកម្មគុណភាពទឹកគឺជាបេះដូងនៃភាពជោគជ័យក្នុងវិស័យវារីវប្បកម្មទឹកដែលល្អមិនត្រឹមតែជួយឲ្យត្រីឆាប់ធំធាត់ប៉ុណ្ណោះទេប៉ុន្តែវាក៏ជាខែលការពារយ៉ាងរឹងមាំប្រឆាំងនឹងជំងឺនិងកាត់បន្ថយអត្រាងាប់បានយ៉ាងមានប្រសិទ្ធភាពដែលធានានូវប្រាក់ចំណេញខ្ពស់សម្រាប់កសិករចំណុចទី1ការតាមដាននិងគ្រប់គ្រងសូចនាករទឹក ជំហានដំបូងដែលមិនអាចខ្វះបាននោះគឺការត្រួតពិនិត្យទឹកជាប្រចាំទី1ត្រូវរក្សាកម្រិតអុកស៊ីហ្សែននៅរលាយឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យសត្វក្នុងទឹកដកដង្ហើមបានស្រួលទី2ស្ថិរភាពកម្រិត pH ត្រូវតែស្ថិតក្នុងចន្លោះសុវត្ថិភាពជានិច្ចទី3ត្រូវប្រុងប្រយ័ត្នចំពោះសារធាតុពុលដូចជាអាម៉ូញ៉ាកនិងនីត្រិតដែលកើតចេញពីលាមកនិងចំណីសល់ការបដូរទឹកនិងការគ្រប់គ្រងចំណីឲ្យបានត្រឹមត្រូវគឺជាមធ្យោបាយដ៏ល្អបំផុត ចំណុចទី2ប្រព័ន្ធជំនួយនិងបច្ចេកវិទ្យាដើម្បីបង្កើនប្រសិទ្ធភាពយើងត្រូវប្រើប្រាស់ឧបករណ៍ជំនួយម៉ាស៊ីនបាញ់ទឹកឬកង្ហារទូកជួយបង្កើតអុកស៊ីហ្សែននិងរុញច្រានចរន្តទឹកកុំឲ្យសារធាតុពុលកកកុញបន្ថែមពីនេះការប្រើប្រាស់ប្រព័ន្ធចម្រោះនិងបច្ចេកវិទ្យាសម្រាប់មេរោគដោយពន្លឺ UV ក៏ជាជម្រើសដ៏ឆ្លាតវៃដើម្បីធានាបាននូវបរិស្ថានទឹកដែលស្អាតនិងមានអនាម័យខ្ពស់ចំណុចទី3ការថែទាំបាតស្រះដីបាតស្រះក៏មានឥទ្ធិពលផ្ទាល់ដល់គុណភាពទឹកផងដែរក្រោយពេលប្រមូលផលការហាលបាតស្រះឲ្យស្ងួត2ទៅ3សប្តាហ៍ការបាចកំបោរដើម្បីបន្សាបជាតិអាស៊ីតនិងការភ្ជួររាស់ដីក៏ជាវិធានការចាំបាច់ដើម្បីកម្ចាត់មេរោគនិងសំណល់សរីរាង្គមិនល្អពីដីផងដែរចំណុចចុងក្រោយការគ្រប់គ្រងទូទៅជាចុងក្រោយសូមចងចាំថាកុំដាក់ចំណីលើសកម្រិតកុំដាក់ដង់ស៊ីតេត្រីក្រាស់ពេកនិងត្រូវសម្អាតស្រះឬទ្រុងជាប្រចាំការអនុវត្តតាមវិធានការបច្ចេកទេសទាំងនេះនឹងប្រែក្លាយកសិដ្ឋានរបស់បងប្អូនឲ្យទៅជាប្រភពចំណូលដ៏ស្ថិរភាពនិងជោគជ័យយូរអង្វែង។